បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមការងារ website video learning នឹងចែករំលែកចំណេះដឹងជូនបងប្អូនពាក់ព័ន្ធនឹងអ្វីឲ្យឈ្មោះថាចំណាយទៅលើខែការថែទាំហើយនឹងចំណាយទៅលើការជួសជុលបាទដោយសារតែលិខិតប្រកាសពន្ធលើប្រាក់ចំណូលប្រចាំឆ្នាំនេះគឺមានច្រើនពេកបាទដូច្នេះក្រុមការងារនឹងបញ្យល់លោកអ្នកមួយចំណុចម្ដងរហូតដល់ចប់លិខិតប្រកាសពន្ធលើប្រាក់ចំណូលបាទឬឲ្យឈ្មោះថាពន្ធលើប្រាក់ចំណេញអញ្ចឹងចំណាយទៅលើការជួលហ្នឹងគឺសំដៅបាទចំណាយទៅលើការថែទាំបាទឬជួសជុលហ្នឹងគឺពាក់ព័ន្ធនឹងដូចយើងហៅគេមកជួសជុល office យើងបាទ office យើងមកទៅដំបូលវាលិចយើងហៅគេមកធ្វើបាទកុំព្យូទ័រយើងខូចបាទយើងហៅគេមកជួសជុលបាទឡានដឹកទំនិញអតិថិជនរបស់យើងខូចយើងហៅគេមកជួសជុលថែទាំនិយាយរួមទៅគឺពាក់ព័ន្ធនឹងការជួសជុលថែទាំទៅលើទ្រព្យសកម្មរបស់យើងដូច្នេះយើងដាក់ចូលនៅក្នុង B លេខ27របស់យើងហើយនៅក្នុងចំណាយជួលហ្នឹងគឺប្រកាសជាមានហៅថាសម្ភារៈមួយចំនួនដែរបាទចំណាយមានន័យថាមានទាំងសម្ភារៈមានទាំងសេវាកម្មឥឡូវយើងឧទាហរណ៍ករណីសាមញ្ញមួយបាទមកថាករណីឡានដឹកទំនិញរបស់យើងខូចយើងហៅគេមកជួសជុលដូច្នេះគឺជាងហ្នឹងគឺតែងតែមានសម្ភារៈដើម្បីដូរខ្ចៅដូរខ្យងឧទាហរណ៍អញ្ចឹងទី1ទី2សេវាកម្មគាត់បាទអញ្ចឹងមានថា B28 នេះគឺមានទាំងសម្ភារៈមានទាំងសេវាកម្មយើងបូកចូលគ្នាយើងបំពេញនៅក្នុង B28 ហ្នឹងប៉ុន្តែចំណាយនេះគឺពាក់ព័ន្ធនឹង operation របស់យើងបាទទាក់ទងប្រតិបត្តិការរបស់យើងប៉ុន្តែបើកាលណាចំណាយថែទាំជួសជុលរោងចក្រអានឹងអត់ទេបាទរោងចក្រគឺពាក់ព័ន្ធនឹងរោងចក្រថ្លៃដើមទំនិញផ្សេងនេះគឺតាមស្តង់ដារករណីពាក់ព័ន្ធនឹងចំណាយទៅលើការថែទាំជួសជុលរោងចក្រអានឹងគឺជាចំណាយថ្លៃដើមទំនិញរបស់យើងអត់អាចបំពេញនៅក្នុង B28 បានទេអានេះគឺតាមគោលការណ៍ករណីរបស់យើងបាទចុងក្រោយសូមអរគុណបាទសិនបើកាលណាមានកំហុសចេតនាណាមួយគឺលោកអ្នកសូមអធិស្ឋានបាទសូមអរគុណ